ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទស្វែងយល់ពីជីវិតដែលមានសេចក្តីសុខសាន្តភាពចុះសម្រុងនិងសន្តិភាពព្រះគម្ពីរក្រិនថូខ្សែទី1ជំពូក14ខ40តែត្រូវធ្វើការទាំងអស់ដោយសមរម្យហើយដោយមានសន្តិភាពចុះព្រះគម្ពីរក្រិនថូខ្សែទី1ជំពូក14ខ40ព្រះមិត្តអ្នកស្ដាប់ជាទីមេត្រីក្រោយពេលដែលព្រះយេស៊ូវបានអធិដ្ឋានពេញមួយយប់ព្រះអង្គបានត្រាស់ហៅបុរស12នាក់ឲ្យដើរតាមទ្រង់ពួកគេជាមនុស្សសាមញ្ញធម្មតាដូចជាអ្នកនេសាទអ្នកចំនួនខ្នាតតូចនិងជាមន្ត្រីរាជការគ្មាននរណាម្នាក់ជាបញ្ញវន្តឬជាអ្នកដែលមានវិជ្ជាជីវៈដូចជាយើងធ្លាប់គិតនាពេលសប្តាហ៍ថ្ងៃនោះឡើយពួកគេជាបុរសដែលមានស្បែកក្រិនមានក្លិនខ្លួនជាប់សម្លៀកបំពាក់និងមានធូលីដីជាប់នឹងស្បែកជើងរបស់គេបន្ទាប់មកពេលដែលបណ្ដាជនបន្តដើរតាមពួកគេព្រះយេស៊ូវបានឲ្យពួកគេអង្គុយចុះហើយទ្រង់បានបង្រៀនពួកគេទ្រង់បានមានបន្ទូលអំពីព្រះរាជអរូបីមួយដែលព្រះជាម្ចាស់ផ្ទាល់គង់ជាអធិបតីហើយនោះជាព្រះរាជឬក៏នគររបស់ព្រះជាម្ចាស់ដូចជាអ្វីដែលព្រះយេស៊ូវបានពណ៌នាដែរពេលដែលបណ្ដាជនបានស្ដាប់ពួកគេបានថ្លឹងថ្លែងព្រះបន្ទូលទ្រង់ជាមួយពិភពលោកដែលគេបានស្គាល់វាជាពិភពមួយដែលគ្រប់គ្រងដោយពួករ៉ូម៉ាំងដោយមានជំនួយពីសាសយូដាដែលប្រជាជនចាត់ទុកជាពួកក្បត់ជាតិដូចជាស្ដេចហេរ៉ូតនិងពួកមន្ត្រីពួករលួយដែលត្រូវបានគេប្រើប្រាស់ដោយសំណូកសុកប៉ាន់នៅពេលដែលព្រះយេស៊ូវបានមានបន្ទូលអំពីព្រះរាជមួយនោះជាដំណឹងល្អពិតប្រាកដណាស់ពួកគេបានស្មើស្រមៃចង់បានរាជាណាចក្រមួយដែលត្រូវបានតាំងឡើងដោយបុត្រារបស់ដាវីតគ្រប់គ្រងដោយសាសយូដាហើយមិនស្ថិតនៅក្រោមឥទ្ធិពលរបស់ពួករ៉ូម៉ាំងប៉ុន្តែបន្តិចក្រោយមកព្រះយេស៊ូវបានមានបន្ទូលច្បាស់ថាព្រះរាជឬក៏នគររបស់ព្រះជាម្ចាស់ជាព្រះរាជមួយដែលគង់នៅក្នុងដួងចិត្តនៃបុត្រធីតារបស់ព្រះវាជាព្រះរាជមួយដែលត្រូវបានសោយរាជដោយច្បាប់មួយដែលខុសពីច្បាប់របស់ពួករ៉ូម៉ាំងវាជាព្រះរាជមួយដែលពលរដ្ឋចាត់ទុកខ្មាំងថាជាមិត្តជាកន្លែងមួយដែលអ្នកអធិដ្ឋានឲ្យមនុស្សដែលបៀតបៀនអ្នកនិងជានគរមួយដែលអ្នកឲ្យអាវធំរបស់អ្នកដល់បងប្អូនរបស់អ្នកពិតប្រាកដណាស់មិនមែនមនុស្សគ្រប់គ្នានឹងមានអារម្មណ៍សុខស្រួលនៅក្នុងរាជាណាចក្របែបនេះឡើយព្រះមិត្តអ្នកស្ដាប់ជាទីស្រឡាញ់ជាដំបូងព្រះរាជឬនគររបស់ព្រះគឺជាព្រះរាជនៃសេចក្តីអំណរបន្ទាប់មកចរិតលក្ខណៈទី2វាជាព្រះរាជនៃសេចក្តីសុខសានព្រះគម្ពីរសម្ព័ន្ធមេត្រីថ្មីពណ៌នាអំពីព្រះជាម្ចាស់ចំនួន5ដងថាព្រះជាម្ចាស់នៃសេចក្តីសុខសានដោយសរសេរទៅកាន់គ្រឹះបរិស័ទនៅក្រុងរ៉ូមលោកប៉ូលហៅទ្រង់ចំនួន2ដងថាព្រះជាម្ចាស់នៃសេចក្តីសុខសាន្តហើយបន្ទាប់មកលោកបន្ថែមថាទ្រង់នឹងជួនក្បាលសាតាំងនៅក្រោមព្រះបាទទីរបស់ទ្រង់នាពេលឆាប់ៗតាំងពីដើមដំបូងនៃប្រវត្តិសាស្ត្រសេចក្តីសុខសាន្តឬសន្តិភាពទាំងសន្តិភាពពិភពលោកនិងសេចក្តីសុខសាន្តរបស់បុគ្គលមានការពិបាកក្នុងការទទួលបានណាស់ចាប់តាំងពីចំនួនរបស់លូកាអ៊ីនដែលមានចំនួនជាមួយនឹងអេបែលជាប្អូនប្រុសរហូតមកដល់ចំនួនបច្ចុប្បន្នដែលលោកអ្នកអាចរកឃើញមានបញ្ហាជាច្រើននៅក្នុងទំនាក់ទំនងនោះសរបញ្ជាក់ឲ្យឃើញថាការរស់នៅយ៉ាងសុខសាន្តជាមួយអ្នកជិតខាងក្រុមគ្រួសារនិងសម្បីតែជាមួយខ្លួនអ្នក
គឺជារឿងមួយដ៏លំបាកទៅហើយបើលោកអ្នកស្ដាប់អំពីកិច្ចប្រជុំកំពូលដើម្បីស្វែងរកសន្តិភាពនោះលោកអ្នកនឹងឃើញអំពីភាពបរាជ័យនៃការពិភាក្សាហើយភាគីម្នាក់ៗត្រូវត្រឡប់ទៅផ្ទះវិញទាំងដៃទទេសេចក្តីសុខសាន្តឬសន្តិភាពពិបាកនឹងរកបានណាស់ព្រះយេស៊ូវកំពុងតែប្រាប់មនុស្សដែលមកស្ដាប់ទ្រង់ថាទោះបីជាពិភពលោកនេះត្រូវបានហែកហួរដោយសេចក្តីស្អប់ខ្ពើមចំនួននិងចិត្តជូរចត់ក៏ដោយចុះប៉ុន្តែលោកអ្នកអាចមានសេចក្តីសុខសាន្តនៅក្នុងចិត្តរបស់អ្នកបានហើយអ្នកមិនចាំបាច់ប្រើច្បាប់ភ្នែកសងដោយភ្នែកឬក៏ធ្មេញសងដោយធ្មេញនោះឡើយតើព្រះរាជអរូបីនេះមានលក្ខណៈខុសប្លែកអ្វីខ្លះទៀតទៅវាមិនគ្រាន់តែជាព្រះរាជនៃសេចក្តីអំណរនិងសេចក្តីសុខសាន្តប៉ុណ្ណោះទេប៉ុន្តែវាក៏ជាព្រះរាជឬក៏នគរនៃភាពចុះសម្រុងនិងសណ្ដាប់ធ្នាប់ផងដែរលោកអ្នកអាចកត់សម្គាល់អំពីចំណុចនេះបានល្អបំផុតតាមរយៈការសង្កេតមើលភាពមិនចុះសម្រុងនិងភាពគ្មានសណ្ដាប់ធ្នាប់ដែលកំពុងតែកើតឡើងនៅក្នុងពិភពលោករបស់យើងសិល្បៈដែលមិនចំជាសិល្បៈតន្ត្រីដែលលេងមិនស៊ីចង្វាក់គ្នាសៀវភៅដែលនិពន្ធឡើងក្នុងរបៀបមួយដែលមនុស្សច្រើននិយាយថាតើនេះជាសិល្បៈឬក៏ជាតន្ត្រីឬមួយក៏ជាអក្សរសាស្ត្រដ៏អស្ចារ្យនៅក្នុងជីវិតរបស់ពលរដ្ឋនៃព្រះរាជឬក៏នគររបស់ព្រះគេនឹងមានសេចក្តីសុខសាន្តមានភាពចុះសម្រុងគ្នានិងសណ្ដាប់ធ្នាប់នៅក្នុងពិភពលោកមួយនៅពេលដែលលោកអ្នកអនុញ្ញាតឲ្យព្រះជាម្ចាស់ផ្គុំបំណែកបាក់បែកដែលគ្មានសណ្ដាប់ធ្នាប់នៃជីវិតរបស់អ្នកមកវិញនោះជីវិតអ្នកនឹងចាប់ផ្ដើមមានភាពចុះសម្រុងសេចក្តីអំណរនិងភាពរីករាយឡើងវិញហើយនេះជាអត្ថន័យនៃការរស់ក្នុងព្រះរាជឬក៏នគររបស់ព្រះសូមអរគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីររ៉ូមជំពូកទី15ទាំងមូលតែម្ដងអំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org